សូមស្វាគមន៍មកកាន់អាកាសយានដ្ឋានអន្តរជាតិតេជោ ប្លែកធំ អូ បកគេណាឡងដល់ឡើងជិះជើងឥឡូវនេះ អូចាក់ ហើយ ទៀត ក្លៀនទៀតទៅរកអីញ៉ាំមកតាអឺ តែចេញសិនណា ចាញ់សាន់ទៀតហើយ ចាំសរុប អីឃើញអត់អីទេមិនបានចាំគ្នា scan តាម QR code ដោយពួកគ្នាអត់បានយកលុយមកក្រៅអញ្ចឹងណាណា ឯងអត់ដឹងនង ឲ្យលត់គ្រឿងបាត ឥឡូវប្រើវីសាក៏បាន អាយ៉ាវិស័យគេហ្នឹងហ៎ បោះធនាគារស៊ីនហាន អូយលយ ស្រាញ់ណាយកមួយនងហើយ អូគ្នាសំយកអភិងហ៎ព្រោះជីវិតគ្នាទៀត ភីង ជើវិញអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងប្រើមិនវិញអាហ្នឹងហើយទទួលបានអីដែរអត់ បានអត្ថប្រយោជន៍ច្រើនแล้วខ្ញុំឯងប្រាប់គេប្រើចេះ អ ការទូទាត់ប្រាក់ដោយប្រើវីសាកាតរបស់ធនាគារស៊ីនហានមានភាពងាយស្រួលមែនទែនទូទាត់ដោយប្រើម៉ាស៊ីនឈូកកាតឬការទិញទំនិញអនឡាញដកប្រាក់តាមទូ ATM របស់ធនាគារក្នុងស្រុកបានគ្រប់ទីកន្លែងដោយឥតគិតថ្លៃសេវាបញ្ចុះតម្លៃពិសេសសម្រាប់ការកក់កន្លែងស្នាក់នៅក្នុង website Agoda និង Trip.com រាល់ការទូទាត់ទំនិញផ្សេងៗតាមរយៈ Visa Card បង់ថ្លៃភ្លើងនិងបញ្ចូលកាតទូរស័ព្ទនិងទទួលបានពិន្ទុការពិន្ទុនោះលោកអ្នកអាចប្ដូរបានទៅជាទឹកប្រាក់រហូតដល់13ដុល្លារជារៀងរាល់ខែអ្វីដែលកាន់តែពិសេសលោកអ្នកនឹងទទួលបានពិន្ទុទ្វេដងរាល់ការចំណាយរៀងរាល់ថ្ងៃសុក្រកុំភ្លេចទូទាត់តាមរយៈ Visa Card ស៊ីនហានដើម្បីទទួលបានពិន្ទុនិងអត្ថប្រយោជន៍ជាច្រើន។